បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះគឺបងប្អូនមានបាទតម្រុយស្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនបាទក៏ជួយចុច Subscribe នៅ Channel បងប្អូនម្នាក់មួយបាទហើយក៏ជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនដើម្បីធ្វើនៅតម្រុយស្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងជាប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនមានលេខពិសេសណាបាទលេខល្អៗដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទអញ្ចឹងមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនចង់បង្ហាញនៅបាទប្រភេទឆ្នោតវៀតណាមបាទឆ្នោតយួនបាទឲ្យពុកម៉ែបងប្អូនបានដឹងបន្តិចដោយសារបងប្អូនរងចាំនៅឆ្នោតចាស់ដែលពីមុនមកគឺវាអត់ឃើញចេញទេណាពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនចេញមកគឺសម្រាប់ឲ្យពុកម៉ែបងប្អូនបានដឹងបាទអញ្ចឹងអានេះគឺជាតម្រង់នៅបាទគឺឆ្នោតវៀតណាមគឺថេញណាមណាពុកម៉ែបងប្អូនសម្រាប់ម៉ោង1បាទអញ្ចឹងសម្រាប់ម៉ោង1បាទភាគច្រើនបងប្អូនខ្លះក៏គាត់និយមលេងម៉ោង1បាទភាគមកភាគទៀតគឺអាចនឹងនិយមលេងម៉ោង4បាទម៉ោង4កន្លះបាទឬក៏គេហៅថាហូសូឬក៏ហៅមិញកុកណាពុកម៉ែបងប្អូនសម្រាប់ឆ្នោតយួនថ្មីណាបាទអញ្ចឹងតម្រុយដែលបងប្អូនធ្វើហ្នឹងគឺបងប្អូនអាចជ្រើសរើសបាទយកលេខបងប្អូនហ្នឹងយកទៅលេងបាទសម្រាប់ថេញណាមក៏បានមិញកុកក៏បានឬក៏ហូសូក៏បានបាទអញ្ចឹងសម្រាប់តម្រុយបងប្អូនគឺបងប្អូនធ្វើហ្នឹងគឺទម្លាក់លេខល្អៗចែកជូនទៅដល់ពុកម៉ែបងប្អូនបាទអញ្ចឹងកុំឲ្យពុកម៉ែបងប្អូនគាត់ងឿយឆ្ងល់ថាហេតុអីបានបងប្អូនធ្វើសរុបអញ្ចឹងបាទព្រោះថានៅក្នុង YouTube គឺបងប្អូនធ្វើឲ្យពុកម៉ែបងប្អូនហ្នឹងគឺបាទឲ្យបងប្អូនហ្នឹងគឺយកទៅលេងសម្រាប់ឆ្នោតយួនដែលបងប្អូនបានរៀបរាប់ខាងលើមិញបាទអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បានលេខបាទល្អៗណាបងប្អូនណាគឺបងប្អូនមានការធ្វើបាទជាលក្ខណៈបែងចែកបាទសម្រាប់ពុកម៉ែបងប្អូនយកទៅលេងដូចជាហូសូឬក៏ថេញណាមឬក៏មិញកុកបាទអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់បានរបៀបហ្នឹងគឺបងប្អូនអាចចុះឈ្មោះបាទចូលសមាជិកដើម្បីលេងជាមួយបងប្អូនជាប្រចាំថ្ងៃបាទអញ្ចឹងថ្ងៃនេះគឺបងប្អូនចូលមក free សម្រាប់ចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងបាទអញ្ចឹងកុំឲ្យបងប្អូនក៏រងចាំយូរគឺបងប្អូនបង្ហាញនៅបាទតម្រុយឆ្នោតដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី19បាទទាំងអស់គ្នាបាទពុកម៉ែបងប្អូនសម្រាប់ថ្ងៃទី19នេះបាទគឺបងប្អូនឲ្យបាទតម្រុយដែលបងប្អូនរៀបចំជូនពុកម៉ែបងប្អូនគឺបានធ្វើរួចហើយបាទអញ្ចឹងគឺបងប្អូនឲ្យចំនួនតែ4គ្រាប់ទេណាសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់យកទៅលេងសម្រាប់លេងប្រចាំថ្ងៃបាទអញ្ចឹងសម្រាប់តម្រុយដែលបងប្អូនឲ្យនេះបាទក៏ជូនពរពុកម៉ែបងប្អូនហែងៗបាទសម្រាប់ថ្ងៃនេះបាទហើយក៏ចង់ឲ្យពុកម៉ែបងប្អូនបាទអ្នកដែលគាត់ចូលមើលជួយ comment បាទពាក្យថាហែងសុំហែងទាំងអស់គ្នាសម្រាប់បាទថ្ងៃនេះបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនហៅតែម្ដងណាសម្រាប់តម្រុយដែលបងប្អូនធ្វើបាទអញ្ចឹងតម្រុយបាទលេខដំបូងគឺមាន68បាទ19 35និង43បាទសម្រាប់តម្រុយថ្ងៃនេះបាទហើយសម្រាប់លេខអូខ្ទង់ណាថ្ងៃនេះបងប្អូនគឺមានអូ60បាទគឺអូ10បាទអញ្ចឹងមាន2គ្រាប់ណាបងប្អូនណាអូ60និងអូ10បាទសម្រាប់លេខ3ខ្ទង់គឺមាន684បាទនិង195បាទអញ្ចឹងបងប្អូនអាចយកទៅគុណបច្រាស់ណាបងប្អូនណាគុណបច្រាស់យើងបូកប៉ោះបាទព្រោះថាលេខ3ខ្ទង់មកយើងលេងត្រង់គឺវាអត់ងាយចូលទេណាបងប្អូនបាទហើយបងប្អូនសូមបញ្ជាក់បន្ថែមតិចទៀតបាទសម្រាប់ពុកម៉ែបងប្អូនអ្នកដែលគាត់ចង់លេងចូលសមាជិកបាទដើម្បីលេងជាមួយបងប្អូនគឺបងប្អូនបញ្ជាក់ប៉ោះណាពុកម៉ែបងប្អូនបញ្ជាក់ប៉ោះពុកម៉ែបងប្អូនហើយនឹងមានលេខពិសេសហ្នឹងចំនួន2គ្រាប់បាទហើយក៏មានលេខអូខ្ទង់ផងដែរបើសិនពុកម៉ែបងប្អូនគាត់ចង់បានអូខ្ទង់ច្បាស់គឺបងប្អូនទម្លាក់បាទមួយគ្រាប់ដើម្បីឲ្យពុកម៉ែបងប្អូនបាទយកទៅលេងអូខ្ទង់បាទអញ្ចឹងសម្រាប់ស្អែកបាទស្អែកនឹងបងប្អូនអាចនឹងចាប់ផ្ដើមរើសសមាជិកដើម្បីឲ្យពុកម៉ែបងប្អូនបានចូលលេងទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ថ្ងៃនេះបាទក៏ឲ្យពុកម៉ែបងប្អូនហែងបាទសម្រាប់ថ្ងៃដំបូងបាទអញ្ចឹងក៏អរគុណច្រើនបាទសម្រាប់ការតាមដានវីដេអូបងប្អូនបាទយើងជួបគ្នានៅថ្ងៃស្អែក